ตี Mobile Legends នៅសក់សក់ទៅដល់ឆ្កឹះឆ្កៀ hero ទេរយទៅខាងមុនទូនៅចូលចិត្តអីដែលតដាទេដាច់ខាតគឺត្រូវតែថ្មីអញ្ចឹងហើយរបស់នៅក្នុង Mobile Legends ដែលតដាយូរពេកគឺត្រូវតែកែចេញហើយបើនិយាយឲ្យសួរស្ដាប់មួយទៀតគឺ revamp ចេញនឹងឯងហើយលើកនេះខាង Mobile Legends នឹង revamp រៀងច្រើន hero ដែរប៉ុន្តែអីដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះក្នុងចំណោមដែលច្រើន hero ហ្នឹងគឺមាន Balmond មួយដែរហើយខ្ញុំគ្រាន់តែឃើញរូបភាព Balmond ដែល revamp ថ្មីហ្នឹងគឺខ្ញុំអត់សំណើខាង Mobile Legends ហ្នឹងមែនតើអ្នកគ្នាមើលអានេះគេហៅ revamp ឬមួយក៏តឆ្អឹងខ្នងឲ្យ Balmond ហ្នឹងបើតាមមើលទៅយើងគ្រាន់តែឃើញថាកែឲ្យ Balmond ហ្នឹងរៀងស្គមជាងមុនហើយឈរត្រង់ជាងមុនទេហើយបើពណ៌សបមុខមាត់កៅអៅអីហ្នឹងគឺអត់មានកែអីទៅណាទេនិយាយទៅកែតែពីមុខខ្ញុំនិយាយតាំងដើមហ្នឹងឯងបើចំពោះ skill វិញខ្ញុំឃើញកែដែរប៉ុន្តែកន្លែងហ្នឹងយើងអត់ទាន់ដឹង 100% ទេថាខាង Mobile Legends ហ្នឹង revamp អីខ្លះទៅលើ skill របស់ Balmond ហ្នឹងគ្រាន់តែយើងឃើញថា skill របស់ Balmond ហ្នឹងវារៀងច្បាស់ជាងមុនប៉ុន្តែអត់មានកែប្រែប្លែកអីទៅណាទេវីដេអូហ្នឹងទីខាង Mobile Legends ឃើញទៅគេថាឯងខំកែចង្ងាប់វាថាអត់ប្លែកទីតែចង់ប្លែកដល់តែយក Balmond ហ្នឹងទៅ collab ជាមួយនឹង Event Serio ដែរគ្រាន់តែថាបើយកទៅ collab ទៅប្រហែលជាជន់គ្នាមួយ Angela ហើយតែមិនបាច់ទេកុំអីល្អជាងសុខចិត្តឲ្យ Balmond ហ្នឹងនៅធម្មតាទៅគ្រាន់តែថាខាង Mobile Legends ហ្នឹងគួរតែបន្ថែមអីតិចតួចទៅលើ Balmond ហ្នឹងជាងការ revamp ជារូបរាងណាឬមួយក៏ revamp skill អីតិចតួចអញ្ចឹងឯងដូចជាការបន្ថែម passive អីអញ្ចឹងទៅដូចជា passive ឈាមសវាយឡើងឈាមសអីអញ្ចឹងឯងដូច Rafaela អញ្ចឹងណាគេបន្ថែម passive ឲ្យជប់គ្នាយើងរស់ឡើងវិញដល់តែ revamp អី hero មួយហ្នឹងរៀងខ្លាំងអញ្ចឹងទៅបានគេរៀងយកមកលេងច្រើនដែរដោយពីមុនអញ្ចឹង Balmond ហ្នឹងគឺល្បីខ្លាំងមែនតើដែលគេយកមក helper ប៉ុន្តែឥឡូវដូចស្ងាត់ទៅវិញអត់ដឹងថាកើតអីទេប្រហែលជាខាង Mobile Legends revamp hero ថ្មីនេះឲ្យខ្លាំងទៅអញ្ចឹងទៅអា hero ចាស់អីហ្នឹងគឺវាអត់សូវខ្លាំងទេអញ្ចឹងយកមកលេងទៅវារៀងចាញ់ប្រៀបគេហើយព័ត៌មានថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងពីការ revamp Balmond ហ្នឹងហើយបើនិយាយពី event Serio វិញអ្នកដែលអត់ទាន់បានដាក់យកទៅគិតទៅដាក់ទាំងអស់គ្នាវាដល់បាន skin Florence free អត់ដឹងដាក់ណាទេមកដាក់នៅខាង Magica បានក៏រៀបជាកញ្ចប់ឲ្យអ្នកគ្នាស្រួលមើលមកស្អាតមកហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើចូលចិត្ត content បែបហ្នឹងទៀតកុំភ្លេច like follow page របស់ខ្ញុំផងណា